ប្រទេសខុយសាត់ពោះរស់រវើកមួយក្បាលនៅលើយន្តហោះដែលធ្វើដំណើរចេញពីទីក្រុងបាងកកទៅកាន់ខេត្តភូកេតជីបមុងលែនជឿជាក់ក្នុងការរស់នៅភាពវឹកវរបានផ្ទុះឡើងនៅលើជើងយន្តហោះក្នុងស្រុកមួយដែលធ្វើដំណើរពីរាជធានីបាងកកប្រទេសថៃទៅកាន់ខេត្តភូកេតភាគខាងត្បូងបន្ទាប់ពីពោះរស់រវើកមួយក្បាល ត្រូវបានរកឃើញដោយអ្នកដំណើរនៅលើកាប៊ីនដាក់វ៉ាលីនេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មានCNN នៅក្នុងសេចក្តីថ្លែងការណ៍មួយផ្ញើទៅកាន់CNN ក្រុមហ៊ុន Air Asia Thailand បាននិយាយថាខ្លួនបានដឹងអំពីឧបទ្វហេតុនេះនៅលើជើងហោះហើរFD 3015ដែលបានចាក់ចេញពីអាកាសយានដ្ឋានអន្តរជាតិដុនមឿងក្នុងទីក្រុងបាងកកកាលពីថ្ងៃទី13ខែមករាកន្លងទៅនេះនេះជាឧបទ្វហេតុទី2ហើយដែលសត្វពស់មួយក្បាលត្រូវបានគេរកឃើញនៅលើយន្តហោះ Air Asia នៅក្នុងខែកុម្ភៈឆ្នាំ2022ពស់ថ្លាន់មួយក្បាលត្រូវបានគេប្រទះឃើញនៅលើជើងហោះហើរក្នុងស្រុកមួយនៅក្នុងប្រទេសម៉ាឡេស៊ីដែលធ្វើដំណើរពីរដ្ឋធានីកូឡាឡាំពួរទៅកាន់ទីក្រុងសាបាវីដេអូដឹងរូបថតនៃឧបទ្វហេតុកាលពីឆ្នាំ2022ត្រូវបានចែកចាយនៅលើបណ្ដាញសង្គមហើយបង្ហាញពីសត្វពស់ដែលកំពុងវានៅលើយន្តហោះក្រុមហ៊ុនអាកាសចរមួយនេះបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយនៅពេលនោះថានេះគឺជាឧបទ្វហេតុដ
Thái Lan. Ban rầm lắc lòng vinh thá, cả protest khởi sát bộ bản đi nơi tài chỉ rương đo cầm rõ mùi. Lộc ban này dây nơi khăn xịt đầy thay lãnh cả thá nẹ bòm rõ lưu dân hóa từ bàn chút đầm nắng muốn bê cho chốt. Nơi khách phù kết bắn tốt bình đầm nào mà nẹ bàn cất xong có khởi bố tội mực bá nơi khăn nông cả bên đại văn. Cô bàn trẻ thác cầm hôn EAC từ bàn bắn đốc bàn đào giang lõ đầm bệnh đọc sài cả cả lãng hạt cả bản đi. Nâng chùm liên nẹ đầm nào chánh tục chiêu vị thiên ở các prong bà giặt. ສິກະດິຖແຫຼງການຂອງກົມຫົນບານນິໄຍຖ້າຍົນຮອດບານຈົດຈອດໂດຍຄົມມີອຸປະຕິເວຫາຍນາມຫນຶ່ງກັດຫຼັງໃຫ້ຕະບານຕຣວດປິນິດພ្លຽມພ្លຽມໂດຍກົມວິສະວະກຳນັງສະຫວັດທະພິບແລະແປປອນນີ້ຂ້ອຍສານລີມາປີສະວິດຍູ ទឹកបរិសុទ្ធប្លូស៊ីទឹកអង់ទីអុកស៊ីដង់ជាទឹករ៉ែធម្មជាតិ១០០%ទំនាក់ទំនងទូរស័ព្ទលេខ0873 373 338 0373 0773 Space News Best TV ព័ត៌មានក្នុងដៃអ្នក ดาราស្រីល្បីឈ្មោះកូរ៉េខាងត្បូងផាក់មីនយ៉ុងត្រូវរងការរិះគន់ដោយព្យុះក្រោយមិត្តប្រុសរបស់នាងត្រូវបានចោទប្រកាន់ពីបទឆបោកប្រាក់ជាង40លានដុល្លារជីបមុងលែនជឿជាក់ក្នុងការរស់នៅយោងតាមសារព័ត៌មានឌីស្ប៉ាច់បានឲ្យដឹងថាតារាសម្ដែងកូរ៉េខាងត្បូងផាក់មីនយ៉ុង ត្រូវបានគេចោទប្រកាន់ថាបានទទួលអត្ថប្រយោជន៍ផ្នែកហិរញ្ញវត្ថុពីលោកកាំងចុងហ៊ុនដែលជាម្ចាស់ពិតប្រាកដនៃប៊ីតសាំដែលជាវេទិកាជួញដូររូបិយប័ណ្ណឌីជីថលដ៏ធំរបស់ប្រទេសនេះដែលត្រូវបានចោទប្រកាន់ពីបទឆបោកប្រាក់ជាង40លានដុល្លាររបាយការណ៍ដែលបានចេញផ្សាយបានបង្ហាញថាលោកកាំងបានទទួលប្រាក់ចំនួន265សំលៀនបន្ទាប់ដែលស្មើនឹងទឹកប្រាក់ 27 ល្វុនដែលស្មើនឹងទឹកប្រាក់ 7.1 ដុល្លារហើយបន្តមកបានផ្ទេរចំនួនទឹកប្រាក់នេះទៅឲ្យផាក់មីនយ៉ុងដែលជាក់ស្ដែងសម្រាប់ការចំណាយលើការរស់នៅរបស់នាងដោយដែលបានបកប្រែដោយគេហទំព័រសារព័ត៌មានស៊ុំពីជាការឆ្លើយតបទៅនឹងការអះអាងនេះភ្នាក់ងាររបស់ផាក់មីនយ៉ុងគឺភ្នាក់ងារហុកអ៊ីនធឺទែនមិនបានចេញសេចក្តីថ្លែងការណ៍នៅថ្ងៃតែមួយដោយបានបញ្ជាក់យ៉ាងច្បាស់ថាប្រាក់ចំនួន265សំលៀនវ៉ុនតាមពិតត្
ហើយនាងក៏មិនបានទទួលអត្ថប្រយោជន៍ខុសច្បាប់ណាមួយឡើយហើយនាងក៏មិនបានទទួលអត្ថប្រយោជន៍ខុសច្បាប់ដែរថាមានចុងបានបង្ហាញខ្លួនដើម្បីដោះស្រាយការចោទប្រកាន់ទាំងនេះនៅលើ Instagram របស់នាងដោយបង្ហោះថានាងធន់ទ្រាំនឹងការចោទប្រកាន់នេះនិងបង្ហាញពីជំនឿរបស់នាងលើភាពស្មោះត្រង់ភាពចម្រុងចម្រាស់នេះបានកើតឡើងបន្ទាប់ពីការបដិសេធពីមុនរបស់នាងក្នុងការទទួលអត្ថប្រយោជន៍ផ្នែកហិរញ្ញវត្ថុពីលោកកាំង
ស្របពេលដែលនាងបានបែកគ្នារយៈពេលត្រឹមតែ២ថ្ងៃបន្ទាប់ពីទំនាក់ទំនងរបស់នាងជាមួយលោកកាងបានប្រកាសជាសាធារណៈគាត់បញ្ជាក់ថាលោកកាងត្រូវបានចាប់ខ្លួននៅដើមឆ្នាំ២០២៣ក្រោមការចោទប្រកាន់ពីបទក្លែងបន្លំនិងឆបោកប្រាក់ចំនួន៦០ពាន់លៀនវ៉ុន ដែលស្មើនឹងជាង40លានដុល្លារដោយដែលបានរាយការណ៍បន្ទាប់ពីការចាប់ខ្លួនលោកកាងតារាស្រីរូបនេះត្រូវបានសួរដោយអ្នកស៊ើបអង្កេតអំពីការជាប់ពាក់ព័ន្ធនៅក្នុងសកម្មភាពខុសច្បាប់ដែលត្រូវបានចោទប្រកាន់របស់លោកកាងគាត់បញ្ជាក់ថាអ្នកនាងផាក់មិនយ៉ុងអាយុ31ឆ្នាំបានបង្ហាញខ្លួនជាលើកដំបូងនៅក្នុងឧស្សាហកម្មកំសាន្តក្នុងឆ្នាំ2005ជាមួយនឹងពាណិជ្ជកម្មសម្រាប់ក្រុមហ៊ុន SK Telecom ដែលជាក្រុមហ៊ុនទូរគមនាគមន៍ឈានមុខគេរបស់កូរ៉េខាងត្បូង ហើយរឿងថ្មីរបស់នាងគឺរឿងភាក Marry My Husband កំពុងចាក់ផ្សាយនាពេលបច្ចុប្បន្ននេះនាងខ្ញុំសានឌីម៉ាពី Swift News និង Best TV Jeep Mongland ជឿជាក់ក្នុងការរស់នៅ Swift News Best TV ព័ត៌មានក្នុងដៃអ្នក រដ្ឋមន្ត្រីក្រសួងដឹកជញ្ជូនសង្ហបុរីត្រូវបានចោទប្រកាន់ពីបទឧក្រិដ្ឋច្រើនរួមទាំងអំពើពុករលួយផងដែរបាកាមានតូរីនរ៉ូយ៉ាល់ជេលីនិងយិនសិនកូរ៉េបាកាស៊ូហ្គាហ្វ្រីអ្នកមានជំងឺទឹកនោមផ្អែមក៏អាចពើកម្លាំងបានបាកាលើសពីភេសជ្ជៈពើកម្លាំងរដ្ឋមន្ត្រីក្រសួងដឹកជញ្ជូនលោក S អ៊ីស្វារ៉ាន់ត្រូវបានចោទប្រកាន់នៅតុលាការពីបទប្រព្រឹត្តអំពើពុករលួយ នឹងទទួលបានរបស់មានតម្លៃពីមន្ត្រីសាធារណៈជាច្រើនបន្ទាប់ពីការស៊ើបអង្កេតលើរុកលោកត្រូវបានផ្សព្វផ្សាយជាសាធារណៈនេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន CNN ទោះបីជាយ៉ាងណាក៏ដោយលោកមិនបានទទួលទោសកំហុសចំពោះបទចោទប្រកាន់ទាំង 27 បទល្មើសដែលក្នុងនោះបទល្មើស 2 គឺបទប្រព្រឹត្តអំពើពុករលួយក្រោមច្បាប់បង្ការការពុករលួយមួយបទល្មើសទៀតគឺរារាំងយុត្តិធម៌និង 24 បទល្មើសទៀតពីបទទទួលបានវត្ថុមានតម្លៃពីមន្ត្រីសាធារណៈតាមក្រមព្រហ្មទណ្ឌបុរសវ័យ 61 ឆ្នាំរូបនេះបានបង្ហាញខ្លួននៅអគារតុលាការនៅព្រឹកថ្ងៃទី15ខែមករានេះអមដោយមេធាវីមកពីក្រុមហ៊ុនច្បាប់ Davinder Sanchamber ដែលដឹកនាំដោយមេធាវីជាន់ខ្ពស់លោក ទោះបីជាយ៉ាងណាក៏ដោយលោកមិនបានធ្វើការអត្ថាធិប្បាយចំពោះវងអ្នកសារព័ត៌មានដែលកំពុងរងចាំរុកលុកនោះទេបទចោទប្រកាន់ពីអំពើពុករលួយដំបូងបានចោទលោកអ៊ីស្វារ៉ាន់ក្នុងតួនាទីជារដ្ឋមន្ត្រីរដ្ឋាភិបាលប្រព្រឹត្តអំពើពុករលួយសរុបចំនួនជាង 14,000 ដុល្លារសង្ហបុរីពីអុកញ៉ាអឹងបេងសេងនេះជាថ្នូរនឹងការជំរុញផលប្រយោជន៍អាជីវកម្មរបស់ក្រុមហ៊ុនដែលតាក់ទងនឹងកិច្ចសន្យារវាងក្រុមហ៊ុនសិង្ហបុរ GP និងក្រុមប្រឹក្សាទេសចរសង្ហបុរីលោកអ៊ីស្វារ៉ាន់ដែលបានលាលែងពីមុខតំណែងក្នុងជួររដ្ឋាភិបាលត្រូវបានចោទប្រកាន់ពីបទអំពើពុករលួយដែលទទួលបានជើងហោះហើរការស្នាក់នៅសណ្ឋាគារនិងសម្បត្តិចូលទស្សនាជាច្រើនដែលគិតជាតម្លៃសរុបជាង 160,000 ដុល្លារសង្ហបុរីដែលជាតម្លៃថ្នូរនឹងការជំរុញផលប្រយោជន៍អាជីវកម្មរបស់អុកញ៉ារុកនេះ លោកត្រូវបានចោទប្រកាន់ដោយឡែកពីគ្នាថាបានទទួលវត្ថុមានតម្លៃប្រហែល 210,000 ដុល្លារសង្ហបុរីទៀតនៅក្នុងតួនាទីរបស់លោកជារដ្ឋមន្ត្រីដែលបានដោះស្រាយជាមួយអគ្គនាយកអឹងបេងសេងនិងក្រុមហ៊ុនរបស់លោកក្នុងតួនាទីជាប្រធានគណៈកម្មាធិការដឹកនាំ F1 នាងខ្ញុំសានលីម៉ាពី Swift News និង Best TV ក្រុមហ៊ុនថ្មម៉ាប៉ៃលិនមានថ្មម៉ាបគ្រប់ប្រភេទគ្រប់ពណ៌ជាប់ធន់រឹងមាំសូមទំនាក់ទំនងទូរស័ព្ទលេខ 02-545-492 Swift News Best TV ព័ត៌មានក្នុងដៃអ្នក